បាទសួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ឆ្នាលកីឡាស្រុកខ្មែរឆ្នាំថ្មីម្ដងទៀតបាទថ្ងៃនេះខ្ញុំជូនព័ត៌មានមួយទាក់ទងទៅនឹងបាទតតកម្ពុជាយើងបាទការពីម្សិលមិញយើងដឹងថាព្រឹត្តិការណ៍ស៊ីហ្គេមក្រុមប្រជាជនកម្ពុជាយើងអាយុក្រោយ22ឆ្នាំគាត់ធ្វើបានយ៉ាងល្អមែនទែនបាទដោយបំបាក់ក្រុមទីម៉ូក្នុងលទ្ធផល 5-0 ហើយយ៉ាងណាវិញយើងអរគុណអញចង់ដឹងថាតើតែអីខ្លះដែលបណ្ដាលឲ្យក្រុមជាបំបាក់គេបាន 15-0 ដោយកាលពី SEA Games លើកទៅមុនកាលពីនៅម៉ាឡេដូចជាយើងស្បាត់ចាញ់គេ 4-1 តែឥឡូវយើងអាចស៊ីគេទៅវិញ 15-0 អញ្ចឹងតើមូលហេតុអីនៅពីខាងក្រោយបាទមូលហេតុសំខាន់មួយអាចធ្វើឲ្យទីមួយលេងមិនល្អជាឱកាសក្រុមជាគ្រប់យកគ្រប់បាទក្រុមអាចតតក្រុមអាយុ22ឆ្នាំរបស់ខ្មែរបានជ័យឈ្នះលើក្រុមយុវជនរបស់ទីមើក្នុងលទ្ធផលញាក់សាច់5-0នាការប្រកួតទី2នៅស៊ីហ្គេមនាឆ្នាំ2019នៅប្រទេសហ្វីលីពីនសម្រាប់ការប្រកួតនេះឃើញថាកម្ពុជាគ្រប់លើក្រុមទីមើពីបោកឆាករហូតដល់ទទួលបានក្របបាល់ជាបន្តបន្ទាប់ក្រៅពីការប្រកួតនេះដែរនៅមានរឿងមួយទៀតដែលបានកើតឡើងទៅលើក្រុមទីមើអាចធ្វើឲ្យក្រុមនេះខូចទម្រង់គឺកីឡាករដែលលើសអាយុទី3 Silver Rio Garcia ជាខ្សែប្រយុទ្ធសំខាន់របស់ក្រុមខ្សែប្រយុទ្ធម្នាក់នេះក្រោយពីធ្លាយដំណឹងថាលើសអាយុក៏ត្រូវបានអ្នករៀបចំការប្រកួតខ្វែងបាទឈ្មោះចោលតែម្ដងបាទខ្សែប្រយុទ្ធម្នាក់នេះគឺគាត់មិនអាចចូលរួមក្រុមបានទេថាអាយុគាត់លើសពី22ឆ្នាំបាទពូក្រុមទី1មានកីឡាករ2នាក់រួចសាច់ទៅហើយតែមានអាយុលើសនេះបាទកតានេះហើយក៏អាចនឹងធ្វើឲ្យក្រុមទី1នឹងកម្ពុជាមិនអាចឈ្នះបាទសំទោសកតានេះហើយដែលធ្វើឲ្យក្រុមទី1ដែលកម្ពុជាមិនអាចយកឈ្នះបានពីលើកន្លងទៅបាទមានន័យថាការពីលើកន្លងទៅគឺកម្ពុជាយើងចាញ់គេដូចជា 2-0 និង 4-1កាលនឹងគឺព្រឹត្តិការណ៍ស៊ីហ្គេមមួយគ្នាបាទនៅប្រទេសម៉ាឡេហើយនៅប្រៃណេគឺដូចជាពាន King Cup បាទរបស់សាច់ប្រៃណេបាទតែអ្វីដែលសំខាន់នោះគឺយើងបានឈ្នះហើយគឺតាមប្រូសូនហើយយើងកំពុងតែឡើងលើកំពូលតារាងចិត្តជំនះយ៉ាងធំនេះបានធ្វើឲ្យកម្ពុជាយើងហក់ឡើងទៅចូលកំពូលតារាងអាសិននោះចាំពីប្រកួតបន្ទាប់ដែលប៉ះក្រុមមីយ៉ាន់ម៉ានិងម៉ាឡេស៊ីបាទអញ្ចឹងយើងសង្ឃឹមហើយសង្ឃឹមទៀតថាកម្ពុជាយើងនឹងបានទៅប្រកួតវគ្គខ្វែងទៅចោះបាទព្រោះថាជួបលើកក្រោយជួបមីយ៉ាន់ម៉ាគឺគេលោធ្ងន់ណាស់ហើយម៉ាឡេស៊ីមួយទៀតបើយើងយល់ល្អយើងត្រូវតែពីប្រកួតនឹងអាចឈ្នះទាំងពីរកាន់តែល្អតែបើឈ្នះមួយស្មើមួយក៏ល្អដែរបាទគឺយើងសង្ឃឹមខ្ពស់ថាបានទៅឡើងវគ្គខ្វែងអាចជួបជាមួយវៀតណាមឬក៏ក្រុមទី1ទី2នៅពូល A បាទអញ្ចឹងខ្ញុំក៏សូមជួបពួកមនុស្សតែត្រឹមនេះហើយប្រិយមិត្តអស់គ្នាសូមកុំភ្លេចចុច Subscribe មួយអ្នកមួយមកដើម្បីរង់ចាំតាមដានព័ត៌មានដែរថ្មីៗបន្តទៀតបាទនៅពេលដែលខ្ញុំបង្ហោះទៅគឺអ្នកអស់គ្នាបានឃើញបាទសូមអរគុណបាទ